គួយកាត់វីដេអូនេះគ្រាន់តែឃើញទេសភាពហ្នឹងក៏មានអារម្មណ៍ថាចង់ទៅម្ដងទៀតដែរនិយាយពីថាបានទៅហើយនឹកឃើញតែចង់ទៅទៀតទេព្រោះអីនិយាយខ្យល់អូយខ្យល់ត្រជាក់លហៀកលហៀកពេលយើងដើរកាត់ស្ពានណាខ្យល់ដែលនិយាយទៅខែវស្សាបងប្អូនដឹងស្រាប់ហើយទោះបីថាក្តៅក៏មិនក្តៅខ្លាំងដែរហើយនិយាយពីថាអារម្មណ៍វិញនិយាយស្រស់ស្រាយមែនតើស្រាលខ្លួនយើងយើងទៅដល់ទីតាំងនឹងភ្លាមដើរចូលភ្លាមមានអារម្មណ៍ថាដូចដូចដកបន្លាដកតុកបើសិនជាយើងមានរឿងអីដែលយើងមិនសប្បាយចិត្តពេលទៅដល់កន្លែងហ្នឹងអូយស្រឡះខ្លួនហើយខ្យល់បក់មកតិចត្រូវផាប់ត្រូវស្បែករបស់យើងហើយអមជាមួយនឹងទេសភាពបងប្អូនឃើញហ្នឹងដើរតាមផ្លូវហ្នឹងហើយអមជាមួយនឹងដែលគេដាំផ្កាឈូកណាផ្កាឈូកផ្កាម្ចង់ផ្កាផលិតអមតាមស្ពានហ្នឹងនិយាយពីស្អាតមែនតើហើយយើងមើលទៅដូចផ្ទាំងគំនូរចឹងបងប្អូនអើយដើរបដើលេងសើចជាមួយនឹងគ្រួសារបដើតាមពិតមកហ្នឹងមានម៉ែមានប៉ាហើយកូនកូនពីរនាក់ទៀតប៉ិនពួកគាត់ដើរទៅមុនហើយហើយទៅតកង់ឡាននេះគាត់យកឡានទៅទុកអញ្ចឹងទៅអង្គុយចាំគាត់អង្គុយចាំគាត់ហ្នឹងក៏បានជាការដើរតែពីរនាក់គាត់ហ្នឹងទៅតាមពិតមិនមែនមក sweet អីតែពីរនាក់ហ្នឹងទេប៉ុន្តែនាំកូនកូនថ្ងៃសម្រាយអត់រៀនហ្នឹងក៏នាំគាត់មកលេងទីតាំងប្រាសាទនាគព័ន្ធខេត្តសៀមរាបបងប្អូនស្រស់ស្អាតមែនតើបើសិនជាបងប្អូនបានមកលេងខេត្តសៀមរាបកុំឲ្យចោលទីតាំងនេះស័ក្តិសិទ្ធិណាស់ស័ក្តិសិទ្ធិក្នុងការជំនឿរបស់បងប្អូនរៀងខ្លួនទេណាសម្រាប់ខ្ញុំខ្ញុំជឿក្នុងការដែលយើងទៅបន់ស្រន់អីមួយប៉ុន្តែថ្ងៃហ្នឹងគឺមកលេងផងមកលេងអឺព្រោះអីខានមកយូរដែរហើយចឹងទៅដល់ពេលយើងមកក៏យើងមិនភ្លេចក្នុងការសាពះបន់ស្រន់សុំសុំសេចក្តីសុខពីខាងព្រលឹងដូនតាយើងដែលថែរក្សានៅទីតាំងហ្នឹងទេពួកអីយើងទៅកន្លែងណាមួយយើងកុំចោលអញ្ចឹងណានេះគ្រាន់តែថាហេតុផលមួយទេប៉ុន្តែថាជាក់ស្ដែងហ្នឹងគឺចង់ដើរលេងពួកអីដឹងថាកន្លែងហ្នឹងស្អាតណាខែវស្សាគឺស្រស់ស្អាតមែនតើបើថាខែប្រាំងហាងក្តៅតិចក្តៅភាសាអីទឹករីងទឹករីងទៅដល់បាតអស់ហើយដល់ពេលខែនេះអឺទឹកដើមខែវស្សាណាបងប្អូនបើនិយាយពីខែវស្សាចំភ្លៀងជោកជាំតែម្ដងក៏ទឹកច្រើនដែរទឹកនាចច្រើនអញ្ចឹងទៅក៏អាចនឹងបដូរបរិយាកាសច្រើនជាងនឹងប៉ុន្តែគ្រាន់ថាខ្ញុំមកនេះក្នុងខែដើមខែ7អញ្ចឹងវាទៅចូលខែវស្សាទេបងប្អូនអើយស្រស់ស្អាតណាស់កុំចោលអីអ្នកមិនដឹងថាទៅលេងកន្លែងណាអ្នកនៅខេត្តសៀមរាបបងប្អូនភ្ញៀវទេសចរមកពីតាមខេត្តផ្សេងផ្សេងបើសិនចង់ដើរលេងកុំភ្លេចទីតាំងមួយនេះស្រស់ស្អាតមែនតើទៅព្រោះថាយើងមានមិនសប្បាយចិត្តអីណាទៅទៅទម្លាក់នៅកន្លែងហ្នឹងចោលអស់ទៅឲ្យខ្យល់នាំទៅអស់ចឹងទៅដើរបដើនិយាយបដើរំលឹកបដើទៅមើលទៅសកម្មភាពខ្ញុំដើរកាយវិការខ្ញុំដើរទៅនិយាយតែពីស្រាលខ្លួនមែនតើពេលទៅយើងមានអារម្មណ៍ស្រស់ស្រាយចឹងណាសប្បាយចិត្ត។